លោកអ្នកនាងកញ្ញាជាទីមេត្រីដំណឹងក្តៅក្តៅករណីលេខទೂបនៅខេត្តប្រស័យអនុពេលនេះរកឃើញ33អ្នកស្លាប់3អ្នកនិងកម្ពុងបាត់ខ្លួនចំនួន8អ្នកទៀតរដ្ឋបាលខេត្តប្រស័យអនុនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថា ជូនរងគ្រោះដោយករណីលិចទុគកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2022ស្ថិតនៅចំណុច 10.25N 103.16E ដែលនៅចន្លោះបយសរឿននិងកោះតាងនៅក្នុងភូមិសាស្ត្រខេត្តប្រសัยហនុសរុបចំនួន41នាក់ ពេលនេះត្រូវបានសម្គ ր ោះនឹងស្វែងរកសរុបឃើញ33អ្នកស្លាប់3អ្នកនិងបាត់ខ្លួនចំនួន8អ្នកដោយសម្បត្តិกิจនឹងក្រមជួយសង្គ្រោះកំពុងស្វែងរកអ្នកបាត់ខ្លួនបន្តទៀតជាមួយគ្នានេះផងដែរអាយដាមអភិបាលក៏បានចេញបញ្ជាដល់អាជ្ញាធរកងកម្លាំងសម្បត្តិกิจក្រមជួយសង្គ្រោះនឹងមានការចូលរួមពីក្រុមហ៊ុនទូកទេសាចររបស់លោកអុកញ៉ាទៀវិចត្រ ជួយសង្គ្រោះបន្ទាន់នឹងបានប្រកាសជូនដំណឹងទៅដល់បងប្អូនប្រជានេសាទក្រមជួយសង្គ្រោះផ្សេងផ្សេងទៀតក្នុងករណីសង្គ្រោះបានជូនរងครោះចំនួនម្នាក់និងផ្ដល់ជូនថវិកាលើកទឹកចិត្តចំនួន2លានរៀលផងដែរដោយលែកនឹងព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2022អេចឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុ បានអញ្ជើញផ្ដាល់ថវិការលើកទឹកចិត្តទៅដល់បងប្អូនប្រជានិ្សតចំនួន4នាក់ដែលបានជួយសង្គ្រោះជំនួយរងគ្រោះលិចទឹកបានចំនួន2នាក់និងជួយដឹកសពជំនួយរងគ្រោះ2នាក់ផ្សេងទៀតដែលបានស្រង់ចេញពីកណ្ដាសមុទ្រមកដីគោកប្រជុលប្រកុលជូនអាញាធរមានសមត្ថកិច្ចកន្លងមក